Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala ashrafil anbiya'i wal mursalin. Nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi ta'ala wabarakatuh. Mohon muslim tak pahit di serang. Nak kena merin tak pahit dengan ini. Nam som lel jauh api. Jumpuk ni jauh api. Ka ឲ្យប្របណ្ណការទៅលើស្ត្រីភេទយើងដឹងទាំងអស់គ្នាហៅថាប្របណ្ណការឬក៏យើងហៅថាមហិទ្ធិគឺមិនមែនស្ថិតនៅក្នុងរូបគុណនិកាឬក៏សារៈនិកាទេប៉ុន្តែវាជារបស់មួយដែលចាំបាច់ត្រូវតែមានសម្រាប់ការរៀបអាពាហ៍ពិពាហ៍ មានន័យថាប្រសិនបើការនិកាមួយមិនបានរំលឹកអំពីប្រមហិទ្ធិប្របណ្ណការឬក៏ប្រសិកវណ្ណនោះគឺមានន័យថាការនិកានោះសោះប៉ុន្តែចាំបាច់សមាសភាពបរិយាប្រៃត្រូវតែផ្ដល់ឲ្យស្ត្រីដែលជាប្រពន្ធរបស់ខ្លួនជាយើងឃើញថាឧលមាបានលើកឡើងជំវិញបញ្ហានេះដោយសារវាជា របស់មួយដែលចាំបាច់ត្រូវតែមានក្នុងពេលរៀបអាពាហ៍ពិពាហ៍ព្រោះវាប្រដៅទៅនឹងខ្លួនប្រាណរបស់ស្ត្រីដោយដែលយើងបានរំលឹកគ្នាកន្លងមកប៉ុន្តែសួរថាតើប្រាក់បណ្ណការនោះត្រូវមានចំនួនកំណត់ពិតប្រាកដត្រឹមប៉ុន្មានឬក៏វិជាការបើទូលាយសម្រាប់អ្នកដែលមានលទ្ធភាពទៅតាមលទ្ធភាពរបស់ខ្លួនអាស្រ័យទៅលើការពិភាក្សាគ្នាជាមួយសមាជិកស្ត្រី ដែលនឹងខ្លាយទៅជាប្រពន្ធរបស់ខ្លួនឬក៏មានកំណត់ច្បាស់លាស់ចំណុចនេះគឺឧលមាមានការលើកឡើងថាការប្រាក់តេតទៅនឹងប្រាក់ស៊ីកវិននេះឬក៏ប្រាក់បណ្ណការនេះມັນមានចំនួនកំណត់ពិតប្រាកដទេក៏ប៉ុន្តែអ្វីដែលស្ថិតនៅក្នុងសណ្ឋៈរបស់នបីយើងមូហាម៉ាត់សុលឡាមគឺប្រាក់បណ្ណការឬក៏ប្រាក់មហាឌីកាន់តែទៀតគឺកាន់តែប្រសើរមានន័យថា ច្បាប់លើកទឹកចិត្តឲ្យការបន្ធូរបន្ថយសម្រាប់ប្រាក់សិកវិននេះព្រោះប្រសិនបើក្នុងករណីវាខ្ពស់ពេកវាលំបាកក្នុងការរកដើម្បីប្រគ្រប់សម្រាប់ការរៀបអាពាហ៍ពិពាហ៍មួយជាយើងឃើញថាក្នុងសុណ្ណៈមានន័យថាជាការប្រសើរបំផុតគឺបន្ធូរបន្ថយប្រាក់សិកវិននេះ ទី1ឧលមាបានលើកឡើងថាហេតុផលដែលតើតើនឹងការបន្ធូរបន្ថយនេះវាមានហេតុផលមួយចំនួនទី1វាជាទង្វើរបស់នបីយើងមូហាម៉ាត់សុលឡាហ៍សាឡាហ៍ព្រោះយើងឃើញថាសូម្បីតែការរៀបអាពាហ៍ពិពាហ៍របស់លោកក៏ដាក់ប្រាក់សិកវិននឹងទៀតហើយកូនចៅរបស់លោកដែលរៀបអាពាហ៍ពិពាហ៍ក៏លោកបានដាក់ប្រាក់សិកវិននេះឬក៏កំណត់ការសិកវិននេះគឺទៀតផងដែរ ចឹងឧលមាបានលើកឡើងថានបីយើងមូហាម៉ាត់សុលឡាមគឺចន្លោះពីដែរសិកវិនសម្រាប់ខ្លួនលោកសម្រាប់លោកផ្ដល់ឲ្យប្រពន្ធរបស់លោកនឹងកូនស្រីរបស់លោកនេះគឺចន្លោះប្រហែលជា 400 ទៅ 500 ដិរហាមនេះគឺជាលុយសម័យដើមនៅប្រទេសអារ៉ាប់នេះគឺជាលុយប្រាក់មានន័យថាប្រាក់សុទ្ធប្រាក់ដួងណាដែលឧលមាបានលើកឡើងថាចំនួនទម្ងន់របស់វាដែលគិតជាលុយរីយ៉ាលលុយប្រទេសអារ៉ាប់ពេលបច្ចុប្បន្ននេះ ប្រហែលជា110ដុល្លារជាង110ដុល្លារជាងតែប៉ុណ្ណោះឯងអញ្ចឹងមានន័យថាបើយើងគិតជាលុយខ្មែរបើយើងវិញប្រហែលជា10,000 ដុល្លារជាង10,000រៀលជាងទេបើសិនជាគិតថាតម្លៃ100 110 ពី 113ដុល្លារនេះ110 ពី 113រៀលនេះអញ្ចឹងមានន័យថាវាជាប្រជាចំនួនមួយដែលទៀតណាដែលទៀត ແລະទៀតប៉ុន្តែវាមិនមែនទៀតពេកទេវាធន់មួយដែលអាចទទួលយកបានហើយបើយើងឃើញជាក់ស្ដែងថាសូម្បីតែកូនរបស់នបីយើងមូហាម៉ាត់សុលឡាមដែលនោះបានរៀបការឲ្យនោះបើសិនជាលោកទាប៉ុន្មានក៏គ្មានអ្នកណាមួយបដិសេធដែរក៏ប៉ុន្តែអ្វីដែលនបីយើងបានរំលឹកឬក៏ធ្វើផ្ទាល់ទង្វើរបស់លោកគឺចំនួនទៀតមានន័យថាដាក់សិកវិននឹងឲ្យទៀត ទី2ហេតុផលទី2គឺជាប្រសាសន៍របស់នបីយើងមូហាម៉ាត់សុលឡាមតែម្ដងដូចជានបីបានរំលឹកថាអ៊ីលតាមីសវ៉ាឡោខតាមិនមិនហាឌីតមានន័យថាចូលអ្នករកឲ្យបានមកសូម្បីតែចិញ្ចៀន
ព្រោះពីដែកមួយវងក៏ដោយនេះដំណើររឿងរបស់បរិមាណអ្នកដែលនបីរៀបការស្ត្រីម្នាក់គាត់លះបង់ខ្លួនគាត់ដើម្បីនបីប្រសិនមិននបីព្រមប៉ុន្តែនបីលោកមិនចាប់អារម្មណ៍ក៏សហបិតម្នាក់គាត់ថាបើសិនជារ៉ាស៊ូលឡោះលោកមិនត្រូវការទេទុកឲ្យឡើងអញ្ចឹងនបីក៏អនុញ្ញាតរៀបការរបស់ស្ត្រីនោះឲ្យទៅបរិមាណនោះប៉ុន្តែនបីឲ្យបរិមាណគាត់រកឯបានអត់មានឯបានខ្លួនសោះ ដែលចឹងក៏គាត់ថាសូមបីតែជញ្ជៀនដែកមួយវងក៏ដោយក៏អាចដាក់ស៊ីកវិនបានដែរអញ្ចឹងកន្លែងនេះខ្ញុំនិយាយថាបើយើងមើលអ្វីដែលនបីបានណែនាំចុងក្រោយនេះសំដៅទៅលើថាវាតិចមែនទេរហូតដល់មានហាឌីសមួយដែលឧលមៈខ្លះទៅជាហាឌីសមួយដែលដ៉ៃបន្តែយើងអាចយកមកដើម្បីជាការរំលឹកទៅលើតេតតូនឹងបញ្ហាការចំណាយស៊ីកវិនអីដែល ទៀបកាន់តែប្រសើរនោះគឺអាយុប្រសាសន៍នេះបើដាក់ជាការលើកទឹកចិត្តដែរដោយហើយមួយដែលមានបានលើកឡើងថាអត់ដល់មុននេះស្អីបរិកតតែអីសរុបហ្នឹងមុខណាស់មុខណាស់តែមានន័យថាស្ត្រីដែលមានឧត្តមភាពទទួលបាននៅបរិកតធំដុំនោះគឺភាពស្រួលរបស់នាងទៅលើការចំណាយមានន័យថាចំណាយទៅលើប្រាក់ស៊ីកវិនគឺគាត់យល់ព្រមទោះបីជាចំនួន 1 ដែលទៀបក៏ដោយក៏យើងព្រមមានន័យថាគឺថិតនៅក្នុងចំណោមស្ត្រីតែទទួលបានបរិកតនៅរ៉ហ្មាត់ព្រះអល់ឡោះហ៊ូស៊ុបហានឡាហើយផលទី3ដែលសុន្នះនប៊ីឲ្យស្រួលក្នុងការទទួលឬក៏ការកំណត់យកប្រាក់ស៊ីកវិននេះដោយសារថាកាលណាតិចយើងដឹងថាចំនួនតិចវាជាចំនួនមួយដែលស្រួលហើយកាលណាចំនួនមួយដែលស្រួលមានន័យថាការរៀបអាពាហ៍ពិពាហ៍ឬក៏ការរើសដៃគូសកលដើម្បីរៀបការស្របតាមអ៊ីស្លាមនេះវាកើន ជាធម្មតាកាលណាមធ្យោបាយដើម្បីទៅរៀបអាពាហ៍ពិពាហ៍ចំណាយតិចគឺមានន័យថាការរៀបការនោះគឺចំនួនអាចកើនផ្ទុយទៅវិញប្រសិនបាទមធ្យោបាយដើម្បីរៀបឈានដល់ការរៀបអាពាហ៍ពិពាហ៍នោះវាត្រូវការចំណាយច្រើនហើយមនុស្សរាល់លុយមិនបានគឺមានន័យថាការរៀបអាពាហ៍ពិពាហ៍ត្រូវកាត់បន្ថយអញ្ចឹងវាផ្ទុយពីអ្វីដែលមានបញ្ជាក់នៅក្នុងសុន្នះរបស់នប៊ីយើងគឺនប៊ីត្រូវការឲ្យមនុស្សរៀបអាពាហ៍ពិពាហ៍ឲ្យស្របច្បាប់
ហើយផលទី4ដែលត្រូវបន្ធូរបន្ថយសម្រាប់ការដាក់ប្រាក់ស៊ីកវិននេះគឺដោយសារថាប្រសិនបើបរិះនៅស្ត្រីរៀបការជាមួយគ្នាដែលឯកភាពទៅលើប្រាក់ស៊ីកវិនទៀតចឹងកាលណាមានបញ្ហាអ្វីកើតឡើងវាងាយស្រួលក្នុងការដោះស្រាយចង់និយាយថាកាលណាយើងដាក់ស៊ីកវិនឬក៏សមាជិកបរិះដាក់ស៊ីកវិនឯកភាពមានជាមួយស្ត្រីឬក៏អាយុត្រង់ស៊ីកវិនដែលមានកម្រិតមួយទៀតមានន័យថាតិចតួច ដែលអាចទទួលយកបានបើសិនជាមានចំនួនកាលៈឬក៏មានបញ្ហាកាលៈរបស់ប្រៃប្រពន្ធនេះមិននៅជាមួយគ្នាបានទេគឺត្រូវដោះស្រាយស៊ីកវិនឧទាហរណ៍ថាស្ត្រីក្នុងករណីខ្លះស្ត្រីត្រូវតែឲ្យស៊ីកវិនទៅកាន់បុរសវិញចឹងក្នុងពេលហ្នឹងដែលយើងអាចមានលទ្ធភាពប្រដល់អាជីវកម្មបានមកក្នុងករណីដែលការរួមរស់គ្នាក្នុងរូបភាពណាមួយដែរមិនស្រុកមិនអាចរួមគ្នារួមរស់ជាមួយនឹងគ្នាបានហើយតែច្បាប់តម្រូវឲ្យស្ត្រីទៅបកគលឲ្យបុរសវិ
ដោយគ្នាដែរហេតុផលទី1ទៀតគឺថាក្នុងករណីដែលនិយាយអំញមិញគឺករណីដែលស្រាលជំនួយទីនេះក៏ត្រូវតែស្ថិតនៅក្នុងអ្វីដែលឧលមាបានលើកឡើងថាជាការលើកទឹកចិត្តចង់និយាយថាប្រសិនបើដាក់តិចតួចវាស្រួលហើយអ្នកខ្លះគឺគាត់ប្រកាន់មួយថាប្រសិនបើស្ត្រីដែលជាប្រពន្ធរបស់គាត់នៅទៀមទីលុយធំពេក ហើយក្នុងពេលដែលគាត់លំបាកក្នុងការរស់រួយដើម្បីប្រកបស៊ីជីវិតដើម្បីឲ្យបានប្រពន្ធគេអញ្ចឹងពេលដែលគាត់ប្រឹងប្រែងរកតម្រង់ដល់កម្រិតមួយដែលស្ត្រីទៀមទីហើយវាមានកម្រិតខ្ពស់នោះពេលដែលរៀបការហើយមនុស្សមានចិត្ត មានបញ្ហាឬក៏ពាក្យសម្ដីទំឡើងហ្នឹងអាចតែគាត់យកទាញយកហេតុផលដើម្បីប្រក្រាបទៅលើប្រពន្ធរបស់គាត់ក្នុងន័យថាគាត់ធ្លាប់គុំគួនទៅលើការនិយោគស៊ីកវិតគាត់ខ្ពស់នេះជាការលើកឡើងរបស់សាសនាវិទូឥស្លាមផងដែរ
ចិនការសម្រួលសិកវិនអតិថិជនក្នុងសំណាក់របស់នគរយើងមហាសាស្ត្រដែលគួរតែពិចារណាព្រោះដើម្បីបានការរៀបអភិវិពីមួយហើយស្របច្បាប់ហើយច្រើនចំនួនច្រើននោះគឺក៏បីពុកម្ដាយរបស់ខាងស្រីដែលជាអ្នកព្យាបាលក៏ដូចជាសមីក្នុងខាងស្រីគឺអាចតែសម្រួលទៅលើសិកវិនព្រោះវាមិនមែនជាអ្វីមួយដែលដើម្បីថា តាមរយៈការរៀបអភិវិពនេះហាក់បីដូចជារូបភាពមួយនៃការទិញលក់ទៅលើកូនស្រីរបស់ខ្លួនឬក៏សមាជិកភាពខ្លួនស្រីកូនស្រីរបស់ខ្លួននោះឯងដែលគិតថាវាជាតម្លៃមួយដែលចាំបាច់ទៅទាមទារឲ្យទៅតាមកម្រិតហើយតាមអ្វីដែលគាត់ចង់យើងវិជាការគិតគូរបញ្ហានេះហើយក៏ប៉ុន្តែយើងគួរតែសម្រួលចំណុចណាមួយព្រោះប្រសិនបើយើងពិតជាស្រឡាញ់គ្នាដើម្បីចង់បានគ្នាធ្វើជាអនាគត ចាំមកគ្រូសាស្ត្រមួយប្រកបដោយសុភមង្គលស្របតាមក្របសាស្ត្រឥស្លាមគឺចំណុចនៃការបង្កើនសិកវិននេះមិនមែនជាថ្នាក់ក្នុងសំណាក់របស់នបីយើងមហមសឡាទេតើតើនឹងបញ្ហាសិកវិននេះដែរសួរថាតើចាំបាច់ត្រូវតែរំលឹកចំនួនសិកវិនប្រភេទសិកវិននេះក្នុងពេលដែលអាកតនិកាដែរឬក៏ក្នុងពេលដែលនិយាយកបូលមានការលើកឡើងរបស់អ៊ុលឡាម៉ាថា ក្នុងករណីដែលมันមានបញ្ហាទេគឺត្រូវតែរំលឹកចំនួនសិកវិនប្រភេទសិកវិនឲ្យបានច្បាស់ក្នុងពេលដែលអាកប្បកិរិយាយាយកបូលនេះឯងដើម្បីអីដើម្បីឲ្យអ្នកដែលចូលរួមនៅក្នុងនោះសំខាន់បំផុតគឺសាក់សីតាំងពីវលីហើយនឹងសម័យខ្លួនគ្រប់គ្រងដឹងច្បាស់ថាខ្លួនត្រូវប្រោះសិកវិនប្រមាណទៅឲ្យប្រពន្ធរបស់ខ្លួនមានន័យថាក្នុងមជ្ឈិលនេះគឺបានទទួលដឹងទាំងអស់ដល់ពេលមានបញ្ហា មជ្ឈិលនោះហើយគឺជាសាក់សីជាសាក់សីអញ្ចឹងមានន័យថាយើងត្រូវរំលឹកឲ្យបានច្បាស់អំពីប្រភេទសិកវិនចំនួនឲ្យបានច្បាស់តែមានការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមថាប្រសិនបើក្នុងភូមិស្រុកនោះជាទម្លាប់របស់ពួកគាត់គឺមិនរំលឹកទេសិកវិនព្រោះដើម្បីអីដើម្បីជៀសវាងក្នុងការយល់ឃើញថាវាហាក់បីដូចជាលក់កូនស្រីក្នុងតម្លៃនឹងសិកវិនហ្នឹងឯង อันนี้ประสันบ่มนุษย์นึงยลคืนได้ชนะก็ถ้านึงมันบักรมลึกอภิสิกวันก็บ่ได้ปន្តែអ្នកដែលត្រូវដឹងច្បាស់ទី1សម័យខ្លួនខាងប្រុសទី2សាក់សីទី3ត្រូវដឹងច្បាស់ហើយនឹងវលីមានត្រូវដឹងអ្នកនឹងបីសម័យខ្លួននេះដឹងថាសិកវិនដែលត្រូវឲ្យទៅកូនស្រីរបស់គាត់ប្រមាណហើយសម័យខ្លួនខាងប្រុសទទួលយល់ព្រមហើយសាក់សីទី2ដឹងក្រៅពីនោះគឺมันបាច់ដឹងក៏បានដែរអញ្ចឹងមានន័យថាបើសមាជិកទាំង3នេះបានដឹងហើយ มันไม่รุมลึกกว่านั้นบ่ក្នុងกรณีใดบ่การรุมลึกนั้นเป็นน้องឲ្យพิจารณากาลภพภูมิเนี่ยนี่คือการเลือกลางของศาสนาวุฒิอิสลามให้ได้ยึดสังเกตเคยในเพศปัจจุบันนี้เวอาจทําบ่ซั่นสิมันรุมลึกประสาหมู่หลายในคลาสก็โยกการเปรียบเทียบนี่คืออะไรที่ดำเนินตามตัวของระบบในอิสลามของยืนมือจํานวนก็โยกการเปรียบเทียบอุทาหรณ์ถ้าบ่ดังตะโกนบ่คุลกอเนี่ย ก็การโกนจากบอกก่อนปัจจัยสิกวันก็ยกปนิพูดถึงอะไรจำนวนติดให้ได้ลำเวียนสมาชิกเซจิตโกนเซจิตเทียนได้การได้ให้โยสิกวันจราบดอลลาร์จะมีการเปรียบเทียบในครั้งเราโหดดอลเปรียบเทียบเรื่องการโรบุลเรื่องอ่าชนิดนี้นะเราโหดดอลปนิพูดเราโหดดอลทั้งโกนปนิพูดได้ให้โยสิกวันปนิพูดให้เราโกนยี่นี้ปนิพูดให้คือสิโยสิกวันจราบไอ้ก็อ่อนไม่เป็นการทำเพี้ยซา เพี้ยซาสิฟัดมวยสิฟัดในน้องออยเปรชาในน้องออยดูซาวนะคือเวลาการล้างยังไงยังขนมกันในนี้เนี่ยบัตรเส้นจิมันตรงเล็กคือประสาทที่พวกเราไปเชียนนักการประลองไปเจงที่นี่หรือก็ประลาโยชนีโยแจงที่นี่จนการสมัยล้วนตั้งปีตั้งใบโยซาเนี่ยมันดังเรื่องก็พอแต่เนี่ยเดือดตีเจียนเนี่ยได้บังกอในการประตูของอาภีมอดมวยบีมอดมวยเตอร์ จังหวัดพิจารณาการล้างจังหวัดจีการประสาทบุกน้องกันในเดียร์ยิ่งขึ้นฮะสถานอำเภอมนุษย์นั้นเวชเชียนนอลตำนานการนี้กูแต่กรมหลวงเลิกด้วยไว้ในอุลมะมันเลยแล้วมาเวชพิจารณาทุ่มคือกรมหลวงเองอันนั้นมุ่งจีการมวยในประสาทที่รู้ทางประสันมาเจอหลวงเลิกเมื่อในจะไปเตยเชียงมวยพิจารณาทุ่มผู้นั้นได้ด่ากับบุกเลิกการเป็นหรือก็จับไปเปี้ยมวยต่อเปี้ยมวยนี่ก็อัดควันไปการประสาทก็อัดควันไปการประสาทเลยจำนวนมวยที่ได้อุลมะมันเลิกล้างจุ่มไปปัญหาการประสิทธิ์กับวันนี้ ប្រសិនបើក្នុងករណីដែលប្រាក់សិកវិននោះជាយើងថាជាទម្លាប់របស់យើងដាក់ជាមាសចំនួនប៉ុន្មានឲ្យច្បាស់ចំនួនប៉ុណ្ណឹងឬក៏របស់អ្វីមួយផ្សេងពីមាសឬក៏ជាប្រាក់ឬក៏ជាលុយឲ្យអាចឲ្យច្បាស់ចំនួនប៉ុណ្ណឹង
Rồi đang bay ấy đang bay chỉ sạc xây nên cái đồng nông mày dễ lấy chỉ sạc xây. Hai con pra phía xa nà muối đai mục bởi hợp mình đi thang ớt cho mày. Ớt cho mày nó ưu thì họ thà dưới sự kết khuyên thang bông ôn bao giờ môi trường nuốn cứ có trông và giặt tiền. Đó là trông và giặt tiền về rô và lại cho mày khởi. Ưu thì họ nạc lạc có đã xì cầu vấn xâm rạp con xây bỏ quán ấy thưa có con bác đã ngọt của con bỏ quán chùm nôn pram chi. Tinh phí xa nó biết pram chi. Con thấy đó là phim một màu đại đại sĩ của anh A dùng luôn pram chí này có thể gọi là hiện A này. Thả pram chí có thể miết thật ngọt địch. Đời xa ấy, có thể đời xa có lại lộ miến thật lắm mất vật quả. À ca kết cú bọc con ấy, còn thích kết cú thả quay đây, còn kết cú mà trông đá ấy. Thả có thể lại vật quả. Đó là phim con mà anh ở vót, việc căn tay hoạt cho bạn thực hiện. Ôi thì họ đừng dây mạnh bánh cả thả, miết pram chí con mình hiện thả miết pram chí đi. Có tham miên mà đồng định xua thả phía xa mà đồng định thì nó còn miên thật ở định ai na tới cùng chùm luôn cùng ngọt quật vào cọt cứ ở miên thế cho bà sân bà miên phải nhà cả lại tao miên thật ở định rư miên mà đồng định ai đồng lại phần mạng hát ban thế là lại nít miên miên vô lực thang quật vào cọt đi bà chùm luôn quật vào cọt chẳng ưu thì họ thả bà sân chỉ có tên vì nẹ đại lũa nó chùm luôn pram chi dưới thang pram chi thôi hãy cho bà sân thì cho bà thật khóa hả nâng nẹ đại thân khóa cứ từ tôi có còn thay dương bất bạc con đọc bế thì cứ pram chi chùm luôn pram chi nên chỉ chùm luôn mới cùng nọt chút bạc tự nên từ tôi sẽ qua thẳng pram chi nên bần mạng đại lấy bà sân chi dương ọt thay vì thay thế như thắng miết tự ngọt nít rất cầu miết mà đồng nít miết nít thay bần mạng mà đồng nít cho bà sân chi ngày rồi ta là nấu bà nhà đưa lên làng đàn thà ca rù nấu mà trời này nê trời khá xây và cô si cầu vân ta oi vinh vẹn ở đa lưu đưa có si cầu vân tự ngọt ta oi vinh rất cầu thay đưa si cầu vân tiền xua thả miết tự ngọt nít bần mạng cho bậc hàng pro và tiềm tiêu mà là pram chi sóc có thể hiện thác là thật tức ở nít và tiềm tiêu mà thầm lầm nên là mua chỉ cả để chỉ xa xây đem lên thật nhưng mình tham một lần cái lúc có á tham một lần của đứa gọi là happy một lần mẹ làm biết thật ngọt nít ai của mà ăn vô và đừng ngại hot đấy chân nít cứ chụp vào nhà hàng mỗi đây một và hai mẹ để ăn cho bạn chân Islam một lần mà lên là thay cho bạn rồi sân và lại thay cho nuôi và má thay cho bạn rồi bảo với là thay một lần anh mà thay thả ca cộng nọt xin cầu vận muối đang bay ở menu thực ót đại chùa luôn thưa về đây là y dập và bốn thưa chỉ sạc xây khó và xin chỉ không cả anh đây đây bây giờ mình á anh đang chỉ được mười xét không mà tát đây là sự kiện đặc biệt đấy đôi việc đã hoàn đạo tới tận đằng chùm luôn phật và con mình ai chùm luôn mười mình phật mà đi nếu cứ chỉ mà sao làm mười đại tệ tôi đồng bay nhà xin cầu vận hay dừng đường lên mình to tàu về đâu làm bạn được lớn đồng bay ấy đồng bay mình chạy thật tá chứ bác bạn trai thì mà đấy tệ tôi đồng bay nhà xin cầu vận đi Inshallah dân được lượng dốt hai cao phía miền nâng prác rưu cực cao phía lưới ta dựng ai dựa với mỗi xâm rạp cứu chi sĩ của anh bạn đã được gọi Hazar wa sallam nabi yina Muhammadin wa ala alihi wa sallam alaikum wa rahmatullahi ta'ala wa